ជូនជាដំណឹងជូនដល់អស់លោកទាំងអស់គ្នា ហើយនឹងចាំជួយជាយោបល់ដើម្បីឲ្យដល់ខ្ញុំផងណាលោកណា។ ករណាថ្លៃពិសេស ស្រេចតែព្រះអង្គចុះក្រាបទូល ខ្ញុំយល់ឃើញថាព្រះនគរសុភនរិទ្ធបរិយមានបុត្រាដល់ទៅ3ព្រះអង្គ ហើយក្នុងបុត្រា3ព្រះអង្គ ឃើញថាមានតែព្រះជិនវង្សដែលជាព្រះរាជបុត្រាច្បង ដែលមានបញ្ញាបាធីពីក្នុងប្រជជន7ឆ្នាំសោះ តែអាចចេះចំណេះវិជ្ជាគ្រប់បែបយ៉ាង ដែលអាចសន្និដ្ឋានបានថាទៅថ្ងៃអនាគត ព្រះរាជបុត្រអង្គនេះអាចគ្រប់គ្រងនិងថែរក្សាព្រះហរិញនគរបន្តពីខ្ញុំបាន មែនទេលោក? ការាថ្លៃសេះ ពិតប្រកបមែនហើយ ត្រាក់ទូល ព្រោះព្រះជិនវង្សព្រះអង្គមានបញ្ញាបាធិខ្លាំងណាស់ ដូច្នេះគឺវាបង្គំគិតថាអនាគតប្រហែលមានតែព្រះជិនវង្សដែលជាព្រាន ដែលជាព្រះរាជបុត្រច្បងនៅក្នុងព្រះរាជបុត្ររបស់ព្រះអង្គទាំង3រូប ក្រាបទូល។